ាប់បងប្អូនអស់គ្នាហើយហើយក៏មាននៅក្នុងសៀវភៅមេរៀនរបស់យើងដែរនៅទំព័រទី25 26 27បងប្អូនអស់គ្នាអាចមកទៅបានណាចា៎ថ្ងៃនេះគឺអ្នកគ្រូមកតនៅចំណុចមួយទៀតចា៎អ្នកគ្រូរៀនតាមថ្ងៃមកចំណុចទេដែលស្អាតអ្នកគ្រូគិតថាបងប្អូនរបស់គ្នាពិបាកជួយបងប្អូនអស់គ្នារៀនពីចម្ងាយចា៎អញ្ចឹងហើយអ្នកគ្រូសូមជឿអ្នកគ្រូមកទៅលឿននៃណាស់ណាណាសង្ឃឹមថាបងប្អូនរបស់គ្នាអាចចាប់បាននិងទទួលយកបានទាំងអស់គ្នាចា៎ថ្ងៃនេះគឺអ្នកគ្រូរៀនចំណុចទី1គេហៅថាតម្រូវការនិងសិទ្ធិរបស់កុមារចា៎តើកុមារគាត់មានតម្រូវការអ្វីខ្លះហើយគាត់គួរទទួលបានសិទ្ធិអ្វីខ្លះនៅក្នុងនឹងដែរចា៎មេរៀនរបស់ជាតិរបស់នេះគឺអ្នកគ្រូបានកត់តម្រូវការធានអស់ហើយចា៎ក្នុងចំណុចទី4ហ្នឹងណាអញ្ចឹងនៅពេលដែលគ្រូបរិញ្ញាបត្រចប់គឺអ្នកគ្រូសូមឲ្យបងប្អូនទាំងអស់គ្នាកត់មេរៀនទាំងអស់ដាក់ចូលក្នុងសៀវភៅចា៎កុំឲ្យថាបងប្អូនរៀនហើយចប់មេរៀនហើយមិនដែរបានកត់បានអីហើយនៅពេលដែលអ្នកគ្រូឯងបងប្អូនទាំងអស់គ្នាសង្ខេបខ្លួនឯងបងប្អូនថាបើថាអ្នកគ្រូខ្ញុំពិបាកខ្ញុំអត់ទាន់ចេះសង្ខេបខ្លួនឯងខ្ញុំមើលចំណុចទាំងអស់សក្តាសំខាន់ទាំងអស់ខ្ញុំកត់ទាំងអស់អញ្ចឹងកត់ទាំងអស់ទាំងអស់ច្រើនណាស់អញ្ចឹងហើយបានអ្នកគ្រូប្រាប់សង្ខេបលើក្រាហ្វិកអ្នកគ្រូទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នានឹងកត់តាមលើក្រាហ្វិកនេះតែម្ដងអ្នកគ្រូនឹង screen shot អ្នកគ្រូថតមេរៀននៅលើក្រាហ្វិកហើយផ្ញើទៅជាមួយនឹងវីដេអូផងដែរចា៎អញ្ចឹងយើងចូលមកដល់មេរៀនរបស់យើងតម្រូវការនិងសិទ្ធិរបស់កុមារហើយយើងមើលទីមានជាសំណួរមួយតើកុមារមានតម្រូវការអ្វីខ្លះចា៎បើយើងនិយាយពីតម្រូវការរបស់កុមារគឺតម្រូវការរបស់គាត់គ្មានណាកំណត់ទេនេះបងប្អូនទាំងអស់គ្នាចា៎គឺចង់នេះចង់នោះឈ្មោះនេះឈ្មោះនោះហើយតម្រូវការគឺប្រែប្រួលទៅតាមស្ថានភាពគ្រួសារពេលវេលានិងទីកន្លែងរបស់យើងផងដែរចា៎អញ្ចឹងតម្រូវការនេះអ្នកគ្រូគាត់ត្រូវរៀបរាប់ជ្រុះទេចា៎ទីមួយគឺការសរសេរលើទឹកចិត្តពីឪពុកម្ដាយគ្រូនិងមិត្តភ័ក្ដិចាចំណុចនេះគឺសំខាន់មែនតើចាកុមារកុមារគាត់ត្រូវការលើកទឹកចិត្តពីឪពុកម្ដាយគឺជាថាអ្នក support គាត់អ្នកជួយគ្រប់គ្រងគាត់ចានិងពីលោកគ្រូអ្នកគ្រូនិងមិត្តភ័ក្ដិផងដែរចាគឺជាកម្លាំងចិត្តដល់គាត់ចាមួយទៀតគឺមានអាហារសម្រាប់ញ៉ាំចាមានអាហារសម្រាប់ញ៉ាំគ្រប់គ្រាន់រស់នៅក្នុងគ្រួសារដែលគ្មានហិង្សាចំណុចនេះក៏សំខាន់ដែរនៅពេលដែលយើងរស់នៅក្នុងគ្រួសារមួយដែលមានហិង្សាមានតការយោគយល់អធិស្ឋានគ្រប់គ្រងសមាជិកគឺធ្វើឲ្យគាត់ផ្លូវចិត្តរបស់គាត់គឺល្អតាមវិធីដែរចាមានមិត្តភក្តិចេះជួយគ្នាចាការរៀនសូត្រឲ្យបកាយការលេងកម្សាន្តខ្លះស្លៀកពាក់បានស្អាតបានទាំងសមរម្យមានសុខភាពល្អចិត្តចិត្តនេះមិនថានៅមានជាច្រើនទៀតដែលគ្រូតំណាងយើងរបស់សេនលើនេះបានពិចារណាចាដោយអ្នកគ្រូបាននិយាយថាតម្រូវការរបស់បកាយគឺអត់មានប្រមតាមផ្សេងចាគឺវាប្រែប្រួលទៅតាមជីវភាពរបស់គ្រួសារពេលវេលានិងទីកន្លែងចាចឹងហើយនៅក្នុងថ្ងៃនេះគឺអ្នកគ្រូសូមអរគុណយល់ពីតម្រូវការចាតម្រូវការរបស់ខ្លួនឯងបងប្អូនរបស់នេះគឺជាកុមារហើយតាមបងប្អូនរបស់នេះត្រូវការឯកខាងបងប្អូនរបស់នេះអាចបន្ថែមពីចំណុចធ្វើអ្នកគ្រូនឹងទីបានមិនចាំបាច់ប៉ះប៉ុណ្ណឹងទេអ្នកបងប្អូនរបស់នេះមានគុណណីអាចបន្ថែមនៅពីលើទៅទីបានថាតម្រូវការរបស់ខ្ញុំចង់បានអ្វីខ្លះចង់ធ្វើអ្វីខ្លះអីចឹងទៅអាចបានណាអ្នកគ្រូមិនខ្លាចទេប៉ុន្តែបងប្អូនរបស់នេះត្រូវយល់ដឹងពីចំណុចនេះចាកត់មេរៀនអានមេរៀនរៀនស្វែងយល់ចាអញ្ចឹងអ្នកគ្រូក៏មិនមានហុំវើកអីច្រើនដែរហុំវើករបស់បងប្អូនក្នុងថ្ងៃនេះអ្នកគ្រូចង់ឲ្យបងប្អូនរបស់នេះអានមេរៀនទាំងអស់សារវិញចាមេរៀនរបស់យើងគឺនៅទំព័រទី25 26ចានៅទំព័រទី25